ជុំនេះអាហ៎ហើយគេសប្បាយមែនណាមិនមានដល់ពេញហ្នឹងនេះទៀតទៀតអ្ហ៎ទៀតដឹងធៀបអីគេបើកក់ឡានហើយធៀបកក់ឡានទីស្អាតជាងធៀបខ្លួនឯងអូយចឹងបាននិយាយហ្នឹងណាបើកក់ឡានសោះមកធៀបហ៎ទៅឃើញមកយាយនៅក្នុងនៅស៊ីសឺស៊ីសឺឡើយអឺសុខហើយចាតើតាភ្នាក់ចង់រួចទេយប់នេះដល់មកប្រហែលនោះគេចង់ទីភ្លឺហើយងើបមកដេកតាចង់មកអង្គុយឥឡូវនេះគេទៅណាគេនិយាយទៅថតគេហ្នឹងអឺខនសែលបានដែរចង់ស្អីបនសាក់គេល្ងីហ្នឹងខ្ញុំជួយរបស់បងឯងជួយភាពខ្ញុំអត់ជួយសោះណាឥឡូវខ្ញុំនឹងលោកឯងបងឯងស្នាប់ណាបកកូនគូកណាគូកណាឡាំតែឡាំតែកាចាជប់លៀងបានការងារថ្មីបានការងារថ្មីជប់លៀងគេជប់ការងារជប់ការងារជប់លៀងទៀតអឺជប់ការងារជប់លៀងទៀតណាជប់លៀងបកកូនហើយឥឡូវបកឡានទីទីបកទូរស័ព្ទហ្នឹងខ្ញុំមកចូលចឹងហ្មងហើយបកាទៅខ្ញុំនិយាយរៀបរាប់ការគូការមានការបងការអូនសាច់ថ្លៃចំនួនមួយទទួលមួយមកអស់ហើយញ៉ៃណាថ្ងៃឲ្យខ្មៃឲ្យខ្មៃអឺម៉ែខ្មៃកូនសាមកតាំងអត់ខ្ញុំមកចូលចឹងហ្មងហើយខាងចឹងក៏ចឹងចាស់ណាអឺណែអាខាងទទួលមួយបងអូនខាងសាច់ថ្លៃណានោះហើយដែរអាចស្គាល់សោះណាទៅស៊ីការគេអត់ដឹងថាទៅស៊ីការខាងប្រុសឬក៏ខាងស្រីទេណាអាហ្នឹងមួយមួយទៀតតើបុកគ្នាបានតែម្ដងសោះណាអូគឺយើងទៅ friendly ដាក់គ្នាយើងតែឡាអញ្ចឹងគឺទៅ friendly ដាក់គ្នាឯងអញ្ចឹងគេអឺស្អែកឡើងឬក៏ខាងស្អែកឡើងឬក៏ខែក្រោយទៀតម្ដងមួយទៀតអឺអ្នកបងអ្នកការណាយើងមានអាចធ្វើជាមលុបអញ្ចឹងទៅអឺណាទីបងឯងចុះអត់ញៀតគ្នាអត់ញៀតទីញៀតតែគេនិយាយតែស្បងគូណាហ្នឹងហើយកម្មវិធីអត់ប្រហែលតាំងពីម៉ាត់ម៉ាត់ថ្ងៃជាប់គ្នាគឺថាកម្មវិធីរហូតអឺអ្នកមានញៀនអញ្ចឹងហ៎មានអីអត់ញៀនស្អែកអញ្ចឹងណាខ្ញុំក្រៅកាហាយហ៎មែនតាហាក់អញ្ចឹងក៏អញ្ចឹងចុះណាហាក់អញ្ចឹងចាប់ណាអាកូននេះប្រកបកូននេះណាពីតាខែពីតាខែមាន3ខែក៏ប្រកបកូនមានកាត់ដឹងក្តីណាហើយដែរហើយស្បងណាមុតណាផឹកទៀតណាផឹកស្បងមួយនេះអត់មានស្បងចាប់ទៀតអឺហាក់អញ្ចឹងក៏អញ្ចឹងចាប់អាប៉ុនសាប់ទៀតប៉ុនសាប់ក៏ផឹកដែរអាធម្មតាគេមានថាមានកម្មវិធីកម្មចឹងទៅយើងផឹកដើម្បីរងាប់ទុកចឹងណាដើម្បីឲ្យនឹកអ្នកដែរគាត់ខោទៅចឹងណាផឹកទីទួយទៅអឺជួយមិនសំងមកចាក់កម្មវិធីនឹងទៅមិនសំងនេះណាអត់ទេអាឡើយចែកណៃធ្វើបងនៅពេលយើងទៅផឹកណាយកថ្នាំកាហ្វេយើងទៅដាក់មកពុកនេះខ្ញុំជិះកាហ្វេខ្ញុំផឹកមិនបានអាហ្នឹងវិធីហ្នឹងខ្ញុំបានធ្វើហើយខ្ញុំដាក់ថ្នាំកាហ្វេចឹងនឹងអានឹងគេដាក់មកអីគេដាក់ថ្នាំកាហ្វេដែរគេថាអ្នកអានេះឈឺកាហ្វេអីតើអ្នកឯងខ្ញុំក៏ឈឺកាហ្វេដែរតែខ្ញុំផឹកបានអានេះអានោះមួយផឹកទៅទៅផឹកហើយណាអាយើងមិនប្រាក់គេខំប្រាក់គេថាអ្នកខ្ញុំអត់ចេះផឹកទេអូអ្នកអត់ចេះផឹកហ៎អ្នកអត់ផឹកអ្នកឯងមើលងាយខ្ញុំអ្នកឯងអត់ឲ្យខ្ញុំខ្ញុំផឹកតែដូចបងផឹកតែខ្ញុំរកអានខ្ញុំហើយខ្លាំងខ្លាំងមកអញ្ចឹងយល់ទេហើយសំខាន់ណាចងដៃគេបាយគិតមើលមុខមកតែប៉ុណ្្នឹងដែរចងដៃគេហ៎ទិញកដោហេបាក់ទៅគឺអាកូនងាយកូនគ្មានមិនថាខុសកណ្ដាលផឹកកូនទិញអូយអូនគ្រប់រោ33000ទៅលើកគាត់គេលេងខាយយើងហ្នឹងទៅគាត់គេលេងខាយនេះខ្ញុំចិត្តតារាអញ្ចឹងបានណាធ្វើការថប់ថប់ដល់ស្លាប់ទៀតណាលុយហ្នឹងចងដៃគេមួយខែ3ខែហ្នឹងក៏ក្រខ្លួនឯងវិធាននេះវារកស្មានសល់ឯងណាស់មិនខុសពីខុសរហូតដល់ល្ងាចថ្ងៃ10ដល់ពេញថ្ងៃ3ម៉ោងនេះធ្វើការមានការច្រើនមានមានច្រើនណាស់ពីណាស់ពីពេលថ្ងៃនេះធ្វើថាកាហ្វេនេះធ្វើការអឺអញនិយាយរឿងកាហ្វេហ្នឹងសួរថាខាងមិនខ្ញុំឆ្លើយបងឯងថាហូខាងកាហ្វេកន្លែងទៅប្រែប្រែមកកុំបាយហូតែគេថាភូមិកាហ្វេខ្ញុំមិនតែលឺថាពីកាហ្វេហ្នឹងមកពីណាខ្ញុំឆ្លងអញខ្ញុំចឹងចឹងមកធ្វើអីច្រើនតែភ្លាវចឹងមកហូកាហ្វេអីអើស្រែងមកខ្ញុំមិនតែលឺមិនតែអ្នកមានរសជាតិហើយអ្នកមានរសជាតិអីភូមិកាហ្វេហ្នឹងស្រែកញ្ញាពេញហើយអូខ្ញុំក៏ញ៉ាំក៏ញ៉ាំញ៉ាំញ៉ាំក៏អ្នកខេតដែរបងឯងនេះគុំនិយាយរឿងអ្នកក្រអ្នកពេញអ្នកខេតអីនេះ
នៅអត់ខាត់ធូកាហ្វេគេគឺជាកាហ្វេ brand ខ្មែរពិតៗបង្កើតឡើងតាមកូនខ្មែរហើយយើងនេះចូលចិត្តណាស់យកលុយយើងទៅឲ្យអា brand brand បោះតែអារបស់ខ្មែរពិតៗទាំងឆ្ងាញ់តម្លៃថោកមួយដុល្លារពីរដុល្លារណាហើយបរិយាកាសនេះគេញ៉ាំមើលមនុស្សឡើងពេញឡើងណៃសំឡេងនៅកន្លែងអង្គុយតែថាខ្ញុំនឹងវាអត់ញៀតណាកញ្ញាមានញៀតយកឡើងសម្បងផឹកឡើងស្វាអត់បានស្មានទៀតតែធ្វើការឲ្យគេយើង viewer viewer និយាយតាមផុតតទៀតណាខ្ញុំនេះតែអត់ស្អីមានទៀតពេលព្រឹកឡើងសហប្រាញញ៉ាំកាហ្វេមានពេលធ្វើការអ្នកដំណងខាងនេះថាណាពេលឈឺឈឺមកគេឈឺតែយើងហ្នឹងតែណាអូទៅកាហ្វេឆ្ងាញ់ហ៎ឆ្ងាញ់ស្អាតចប់បោះខ្មែរហ៎បោះខ្មែរពិតពិតខ្មែរពិតពិតហ៎ដែនខ្មែរខ្មែរដែលធ្វើហ៎ស្ទួយខ្មែរខ្មែរដែលធ្វើហ៎ដែនខ្មែរហ៎ណែណែមិនដែរហេកាហ្វេនោះដាក់ខ្លាំងទៅឲ្យគេដាក់ស្ទងអត់ណាតើហេហេឆ្ងាញ់ទៅលើគេតែអញអូយតែញ៉ាំឲ្យដល់ស្រួលខំតដាក់ចូលទៅភ្លាមវាហូបដល់កំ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 ដល់ទួងមកបុកជើងអពុះពុះហេបុកមកដល់ចុងជើងចុងជើងឡើងមកវិញមកវិញក្លែអាចក្លែអាចបុកដល់ទួងវិញពុះវិញឡើងមកដល់លើឡើងលើឈួលឈួលស្វាងចេះលេងស្វាងមកលេងស្វាងអូយស្រួលកបខែមានរំសួរអូបើសួរលំតោះញ៉ាំពោតទេហ៎